thôi là បាទផែនការមេអំបញ្ញមានគេនិយាយបង្ហាញតែក្រមសិស្សនុបន្តែក្រសួងសាធារណជនបានកំពុងរៀបចំសិក្សាផែនការមេនៅខេត្តកំពតនៅកែបនៅកោះកុងនៅបាត់ដំបងនៅកំពង់ចាមលក្ខណៈនេះឯងបន្តែបើពុកស្ពឺធ្វើហើយពុកស្ពឺអញ្ចឹងយើងនឹងបន្តគឺផែនការមេទូទាំង 5 ក្រុមរបស់យើងបាទហើយដល់ខ្ញុំសូមមួយតាក់ទងមួយការតាក់ទងមួយយោថាវិការពីផ្ទះសំណាក់ពីសហគមន៍ហ្នឹងអាហ្នឹងយកមិនដែរអរិសុំជាមួយក៏ថាក្រសួងសារកម្មដឹកជញ្ជូនរួមជាមួយនឹងក្រសួងសេដ្ឋកិច្ចរដ្ឋធម្មនុញ្ញាធម្មតាដីទៅពិនិត្យឡើងវិញនៅពិនិត្យឡើងវិញពិនិត្យតើតើយើងទទួលទឹកស្អាតតាមមកម៉ែត្រគីទឹកស្អាតបងទឹកស្អាតប៉ុណ្ណេះទឹកស្អុយបងប៉ុណ្ណេះ ប៉ុន្តែយើងមិនទាន់កំណត់តម្លៃនៅឡើយទេលុះត្រាតែមានការបិនិត្យវាសាគ្នាហើយបានគ្រប់ចុងជ្រោយហើយតើអ្នកណាបង្ហូរទឹកច្រើនគេបង់លុយច្រើនអ្នកបង្ហូរតិចតិចបង់លុយតិចបាទអាចថាគម្រោងចំណាយថវិកាបានដែរដល់មិនធ្វើការតែបានស្មានបើគម្រោងនេះបែងចែកជាទី1 ប្រព័ន្ធចម្រោះហ្នឹងអ្នកបួន10000ម៉ែត្រគីបយើងគឺ10000ម៉ែត្រគីបសិនយើងប្រហែលជា50 ផ្លៃលានដុល្លារសហរដ្ឋអាមេរិក ប៉ុន្តែបើមានប្រព័ន្ធចម្រោះប៉ុន្តែមានលូដែលមានអូទឹកកខកម្មការទៀតអញ្ចឹងយើងទៅកសាងប្រព័ន្ធលូ45គីឡូម៉ែត្រប្រើតាមការផៃជា41ទៀតបើបានលូមេហើយប៉ុន្តែមានលូខ្នាយតូចតូចតបជាប់ផ្ទះប្រជាពលរដ្ឋតបជាប់សន្តាគារលក្ខណៈក៏កើតទៀតអញ្ចឹងទៅសាងសង់8000គីឡូម៉ែត្រទៀតអាលូទុយទុយហ្នឹងអញ្ចឹងបែរជា8លានដុល្លារថែមទៀតមានលូមានហើយប៉ុន្តែមានកន្លែងបូមដើម្បីជំរុញទឹកកខចូលកន្លែងចម្រោះ យើងអត់កើតទៀតអញ្ចឹងសាងសង់ទៀតហើយអញ្ចឹងបែរទៅការ15លានដុល្លារថែមទៀតអញ្ចឹងបូកសរុបមកហើយជា 140 លានដុល្លារជាងនឹងចំពោះទឹកកខ្វក់ប្រព័ន្ធលូទឹកភ្លៀងយើងទៅសាងសង់លូ 20 គីឡូម៉ែត្រអញ្ចឹងក៏ត្រូវប្រើថវិកាហើយជា 25 លានដុល្លារថែមទៀតអញ្ចឹងបូកសរុបហើយជា 170 លានដុល្លារសហរដ្ឋដើម្បីដោះស្រាយប្រព័ន្ធទឹកស្អុយដំណាក់កាលទី 1 និងប្រព័ន្ធរំដោះទឹកភ្លៀងដំណាក់កាលទី 1 ក្រោមមកទៀតយើងនឹងរៀបបើមានប្រជាប្រដ្ឋរស់នៅតាមទៀតមានសន្តាគារច្រើនតាមទៀតយើងអាចពង្រីកអាងចម្រោះទឹកកខ្វក់យើងតាមទៀតបានដល់កន្លែង16តាហ្នឹងបានដល់ 160,000 ម៉ែត្រគីបក្នុងមួយថ្ងៃបាទតើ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 
ើប្រាស់តែ1ម៉ែត្រគីបយើងបងថ្លៃប្រមាណនឹងទឹកកខ្វក់ប្រមាណអានឹងយើងជឿតាមចឹងបាទណានៅប្រទេសណាគេប្រើចឹងដែរបាទយកប្រូប្រមុននឹងប៉ុន្តែតម្លៃយើងមិនទាន់ដឹងទេយើងបែកចែកតម្លៃជាមួយបងប្អូនពីប្រទេសតម្លៃខាងពាណិជ្ជកម្មនិងឧស្សាហកម្មថ្លៃខុសៗគ្នាសុំសុំជំរាបសួរទៅឯកឧត្តមគួយចម្រើនឯកឧត្តមតើឯកឧត្តមមានប្រសាសន៍ថាគម្រោងទៅខេត្តផ្សេងនោះអាចមានដល់50ជាន់តើអាប្រតិកម្មតើមានគួរតែមានលក្ខខណ្ឌចាប់បង្ខំឲ្យពួកគាត់ត្រូវធ្វើមកឬក៏ត្រូវឲ្យគាត់មានការដូចថារួមចំណាយជាមួយខាងរដ្ឋបាទតបឯកទៅតាមលិខិតបទប្រឋានគតិយុត្តដែលយើងទទួលបានចំពោះមុខគឺតម្រូវថាអ្នកដែលសង់អគារពាណិជ្ជកម្មសង្ឃាគារទាំងឡាយចាំបាច់ត្រូវតែសង់អាងប្រតិកម្មដើម្បីសម្អាតទឹកខ្វក់ដល់ខ្លួនរបស់គាត់បាទហើយដល់មើលទឹកប្រាក់170លានដុល្លារហ្នឹងជាទឹកប្រាក់បងរដ្ឋធ្វើបាលឬក៏ជាទឹកប្រាក់ពីខាងណាដែលដល់ហើយយើងមានហ្នឹងដល់អានឹងខ្ញុំទៅទុកឲ្យក្រសួងសេដ្ឋកិច្ចធំលោកនឹងពិចារណាតើកម្មការយកមកពីណាអាចតបការជាប្រាក់ជ័យអាចជាជំនួយអត្តមមួយចំនួនអាចមានសម្ព័ន្ធជនមួយចំនួនចូលរួមយើងមិនទាន់ដឹងទេបាទប៉ុន្តែនេះជាគម្រោងយើងការគ្រោងទុកចំណាយតបការអស់ប៉ុណ្ណឹងបាទណាអញ្ចឹងថ្ងៃនេះយើងសិក្សាពីប្លង់មេទៅពេលណាអាចចាប់ផ្ដើមអនុវត្តនៅការងារណាដល់បាទយើងខ្ញុំនឹងចាំយកធៀបចូលមួយចំនួនហើយយកបណិតប្លង់មេជាចុងក្រោយហើយនឹងរៀបការធ្វើរបាយការណ៍ជូនទៅគណៈកម្មការគ្រប់គ្រងអនុវត្តឆ្នេរហើយនរិកាជួនអារមឧបនាយរដ្ឋមន្ត្រីអូនប៉ុនមរតនឹងជាប្រធានគណៈកម្មការគូនយុបាយសេដ្ឋកិច្ចដល់បានមើលចប់សពគ្រប់ហើយនឹងយើងអាចសម្រេចណាថាចាប់ដើមពីណាប៉ុន្តែយើងត្រូវតែជំរុញយ៉ាងណាឲ្យបានលឿនបើមិនដូច្នេះទេយើងមិនអាចគ្រប់គ្រងទឹកកខ្វក់ចូលក្នុងសមុទ្របានទៀតទេយើងបានមួយចំនួនយើងបានសុំថ្ងៃនេះបានប្រហែល 30,000 ម៉ែត្រគីបអាចគ្រប់គ្រងបានប៉ុន្តែបើប្រើប្រាស់លឿនហ្នឹងយើងមិនអាចគ្រប់គ្រងបានទេលុះត្រាតែយើងធ្វើប្រព័ន្ធទ
ថ្មីរបស់យើងសូមប្រសាសូមសំណួរទេអាយដាមតេតតងនឹងបញ្ហាការលុបព្រេងលុបអីហ្នឹងតើនឹងមានវិធានការតឹងរឹងកុំឲ្យមានការលុបអញ្ចឹងតទៀតវិអូអញ្ចឹងបាទក៏ស្បអូហ្នឹងយើងខ្ញុំបានចូលទៅជាមួយអារមអូបញ្ញរមត្រីជាសភារាអារមពុទ្ធចម្រើនក៏បានចូលរួមហើយសកម្មភាពសប្តាហ៍នេះបានហើយបានកាយបលាយមួយចំនួនកន្លែងណាសាងសង់ខុសច្បាប់ក៏យើងខ្ញុំបានកាយឲ្យអារមអបបាលុបបានធ្វើច្រើនណាស់ប៉ុន្តែតែបន្តនៅបន្តកាយជាមួយកាយបលាយទី2ប្លាយនៅខាងសាំងសំរំលោភលើប្រឡាយនៅអេររំលោភបានចាប់ប្រធានការឲ្យបញ្ជូនគ្រឿងចាក់ទៅបីមួយចំនួនអេររំមានផ្សារអេររំបិទយកខ្ញុំមិនដឹងបាទអេររំសូមអត់ទេអត់ពីអត់មានផ្សារចាស់រឿងហ្នឹងរឿងប្រឡាយលោកបានធ្វើច្រើនណាបាទខេត្តប្រសេនុះតាមជំរឿនកាលខែមីនាកន្លងទៅគឺជាបរិវត្តមាន30លានជួបការសាំងសំផងនេះគឺទឹកទីជុំខ្ញុំដូចជាបានលើកកម្លាំងមេញរួចហើយថាយើងប្រមូលផ្ដុំដើម្បីដាក់ជាធៀបចូលសម្រាប់ការគិតគូរហើយអាយដាមសុំប្រសាសន៍រឿងពាក់ព័ន្ធបន្លាយនឹងអីនឹងទំនុកតើអាយដាមទទួលស្គាល់ថាមកពីយើងមានការលុបនេះបានវាភ្លៀងមកយើងទប់បាត់បានឬក៏យ៉ាងម៉េចក៏មានការលើកផ្ទុយគ្នាថាអ្នកខ្លះដាក់បន្ទោសទៅលើតែទឹកភ្លៀងហើយអីអត់ទទួលស្គាល់រឿងលុបបន្លាយអូយបាទខ្ញុំមិនស្របជាមួយនឹងសំណួររបស់លោកទាំងស្រុងទេតើតួស្គាល់នឹងតួស្គាល់បងឯងតាមការមើលឃើញទាំងអស់គ្នាអ្នកដែលបានមើលឃើញគេសូមបញ្ជាក់ស្ដែងទៅតាមនោះព្រោះថាការលុបនៅកន្លែងខ្លះវាជាដីកម្មសិទ្ធិប៉ុន្តែកន្លែងខ្លះវាជាការរំលោភការលុបនោះវាមាន2ផ្នែកដែលឡើងពីគ្នាអ្នកដែលកាន់កាប់នៅទីនោះគេបានកាន់កាប់ដោយស្របច្បាប់នៅដីធ្លីរបស់ពួកគេនៅពេលដែលមានការអភិវឌ្ឍគេចាំបាច់ត្រូវតែធ្វើការអភិវឌ្ឍបានការកាត់កាប់ខ្លះដែលរំលោភទៅលើតៃអូបលាយដែលយើងបានកាត់ទុកសម្រាប់ធ្វើការរំដោះទឹកដោយខុសច្បាប់អានោះគឺជាការរំលោភអញ្ចឹងចំពោះមុខនេះដោយអាយដាមសុនធលបានលើកឡើងអំបញ្ញមិញថាគណៈកម្មការឆ្នេរក្រសួងសាធារណការអញ្ញាធរដីយើងបានធ្វើការចុះពិនិត្យនៅស្ថានភាពជាក់ស្ដែងនៅទីនោះហើយដែលបានប្រើប្រាស់នយោបាយដែលគ្រប់គ្រងទៅដោយមន្ត្រីសុជាដីបានពិនិត្យឃើញថាមានកន្លែងខ្លះគឺមានការរំលោភទៅលើផ្ទៃអូបលាយដែលយើងបានកាត់ទុកបែបដូចនេះដូច្នេះក្រុមការងាររបស់យើងគឺកំពុងតែដំណើរការកាប់កាយស្ដារវាឡើងវិញហើយនេះចំណុចនេះយើងក៏មិនរឹងអំពេកដោយសារតែនៅមានកន្លែងខ្លះគឺបងប្អូនប្រជាបរតរបស់យើងដែលគាត់បានតាំងទីលំនៅទៅលើនោះចំពោះមុខពិតប្រាកដណាស់ថាការតាំងទីទាំងអស់នោះនិងការចាក់ដីរំលោភបំពានទាំងអស់នោះបានធ្វើឲ្យមានការរាំងចាល់ទឹកដែលបង្កឲ្យមានការលិចលង់ដោយតែយើងបានឃើញក្នុងពេលកន្លងទៅមកនេះយ៉ាងណាក៏ដោយឥឡូវប្រជាបរតរបស់យើងគឺគាត់បានរស់នៅទីនោះរួចទៅហើយអញ្ចឹងការដោះស្រាយរបស់យើងក៏ត្រូវពិនិត្យទៅលើស្ថានភាពជាក់ស្ដែងនិងពិនិត្យទៅលើជីវភាពរបស់បងប្អូនប្រជាបរតដែលផ្ដើមចេញពីស្ថានភាពបែបនេះយើងខ្ញុំក៏បានធ្វើការពិចារណាជាមួយអៃដាមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរដ្ឋដីអៃដាមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានដែលជាប្រធានក្រុមការងារនៅទីនោះផងដើម្បីរកវិធីថាការដោះស្រាយគឺចាំបាច់ត្រូវតែដោះប៉ុន្តែតើត្រូវដោះទៅវិធីណាដើម្បីឲ្យការទទួលយកបានទាំងអស់គ្នាបើជាបរិបទដែលកំពុងរស់នៅលើអូបលាយនេះគឺថាមានចំនួន200ផ្លែគ្រួសារដែលគិតមកដល់ត្រឹមពេលនេះគឺមានត្រឹម11គ្រួសារប៉ុណ្ណោះដែលគាត់បានស្ម័គ្រចិត្តផ្តិតមេដៃដើម្បីសុំចាក់ចេញទៅកាន់ទីលំនៅផ្សេងដែលយើងទីលំនៅផ្សេងនោះក៏យើងមិនតាមបានធ្វើការបញ្ជាក់ជូនច្បាស់ដោយសារតែកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការសិក្សានៅឡើយបាទអរគុណច្រើនណាស់អរគុណច្រើនអរគុណបាទអរគុណ